សួស្តីទាំងអស់គ្នាថ្ងៃនេះថ្ងៃចុងសប្តាហ៍អញ្ចឹងចង់ដឹងថាពួកខ្ញុំនៅណាអត់នេះនៅផ្ទះ CEO របស់យើងហើយឥឡូវគឺម៉ោង6កន្លះហើយអញ្ចឹងយើងមកសួរ CEO ទាំងអស់គ្នាថាតើចុងសប្តាហ៍របស់គាត់ធ្វើ activity អីគេខ្លះតោះ Hello សួស្តីបងអូខេ surprise អត់បង surprise មកទៅអី មកចង់ដឹងបងនិយាយចឹងគឺថាចុងសប្តាហ៍ជាទូទៅបងអត់ធ្វើការចឹងភាគច្រើនបងធ្វើ activity នៅខាងក្រៅចឹងចង់ដឹងថាតើសៅរ៍អាទិត្យនេះបងធ្វើ activity អីគេខ្លះហើយអនុញ្ញាតឲ្យពួកខ្ញុំដើរតាមបងអត់ថ្ងៃអាទិត្យនេះអត់ធ្វើអីទេទៅញ៉ាំកាហ្វេពេលព្រឹកតិចថ្ងៃតិចមិនធ្វើការងារដើរតាមអត់បានទេព្រោះអីខាងលោកគេណាត់appointment dating អីទេចង់មកដើរតាមគេមិនហ៎ចាឥឡូវឲ្យដើរតាមអត់ចោលសុំតែមួយថ្ងៃហ្នឹងឯងអត់ទេដើរទៅមកផឹកកាហ្វេនេះបានអូខេហើយបន្ទាប់មកអត់ឲ្យដើរទៀតទេអូខេចាឥឡូវបងទៅញ៉ាំកាហ្វេមានណាត់ចឹងឥឡូវចង់ដឹងថាបងជិះឡានអីគេឥឡូវឡានបងច្រើនណាស់នេះជិះ Jeep ណា weekend អញ្ចឹងកាលណាជិះ Jeep ទៅមានអារម្មណ៍ថាអត់ដូចថាអត់បានទៅធ្វើការទេជិះឡានផ្សេងមានអារម្មណ៍ទៅធ្វើការអណ្ដែលអញ្ចឹង relax ជិះ Jeep បាទ Jeep ជិះទៅមានអារម្មណ៍មួយផ្សេងមានអារម្មណ៍ថាfun មានអារម្មណ៍វាដូចថយអញ្ចឹងមិនគេប្រាប់ថា Jeep ហ្នឹងគឺថយយើងមានអារម្មណ៍អញ្ចឹងមែនអញ្ចឹងទៅកាហ្វេទៅ weekend ហ្នឹងជិះទៅឲ្យតែមានឡាន Jeep ហ្នឹងជិះឡាន Jeep មិនលើកលែងរវល់ទៅណាទេណាចឹងឥឡូវបងចេញពីហ្នឹងបងទៅកាហ្វេមែនទៅកាហ្វេមួយឥឡូវខ្ញុំសុំទៅដែរម៉ាក់មួយនៅហ្នឹងដែរឥឡូវខ្ញុំសុំចាស់ទៅបានបន្ទាប់ពីហ្នឹងទៅចប់តែនៅទៅផឹកកាហ្វេមួយគ្នាសិនណាអូខេទៅបានទីញ៉ាំកាហ្វេមួយមែនបងឥឡូវយើងចេញពីផ្ទះបងទៅញ៉ាំកាហ្វេបងនាំខ្ញុំទៅកាហ្វេនៅខាងកាហ្វេចិត្តហ្នឹងកន្លែងមិត្តភ័ក្តិដែរអូខេចឹងយើងទៅញ៉ាំកាហ្វេតែបងព្រោះដងថប់តែមាន driver ឥឡូវថ្ងៃនេះបើកខ្លួនឯងចឹងមានអារម្មណ៍ម៉េចបើជិះ Jeep មាន driver អត់ជិះទេអានេះជិះតែជិះបើកខ្លួនឯងបានមានអារម្មណ៍ថា relax អារម្មណ៍ weekend អារម្មណ៍ថា enjoy វាបើអានេះជិះបើកមួយដងឡានអត់កើតទេព្រោះវា design មកសម្រាប់យើង enjoy driving ចឹងអូខេតែមុនហ្នឹងដូចបងនិយាយថាជិះ Jeep មានអារម្មណ៍ថាដូចប្រើថយចាអារម្មណ៍មកប្រើថយហ្នឹងអាហ្នឹងមិនវិញបងវាដូចថាយើងវា Jeep វាមែនតើទេកាលណាជីវិតយើងអត់ត្រូវចាត់ទុកថាដូចជារថយន្តគ្រួសារធម្មតាទេព្រោះmore function វា more សម្រាប់យើង entertain សម្រាប់ enjoy driving ពេលយើងទៅនេពេលទៅ off road ឬមួយក៏ពេលយើងទៅចំការទៅកន្លែងណាអញ្ចឹងអាហ្នឹងវា more យើង drive ហ្នឹងទៅគឺ enjoy មានអារម្មណ៍ខ្លួនឯង enjoy ហើយមួយទៀតបើនិយាយប្រវត្តិ Jeep នេះ Jeep វាជា legacy មួយនៃសាច់ អញ្ចឹងការដែលប្រើប្រាស់វាដូចថាតំណាងភាពសាច់ហ្នឹងដោយសារអីដោយសារ Jeep នេះវាចាប់ដើមល្បីមែនតើនៅក្នុងបន្ទាប់ពីសង្គ្រាមលោកលើកទី2ព្រោះឡាន Jeep ហ្នឹងត្រូវបានគេប្រើប្រាស់ច្រើននៅក្នុងសង្គ្រាមហ្នឹងជាពិសេសទាហានសម្ព័ន្ធមិត្តដែលមានអាមេរិកកាំងអង់គ្លេសរុស្ស៊ីហ្នឹងចឹងគឺគេប្រើប្រាស់ពេលណាពេលសង្គ្រាមហ្នឹងឲ្យជោគជ័យគ្រប់ថ្មភូមិហ្នឹងមាន Jeep ហ្នឹងហើយចឹងហើយមិន Jeep ហ្នឹងទី1តំណាងឲ្យភាពជោគជ័យទី2 adventure ទី3ដែលខ្ញុំនិយាយថាថយហ្នឹងមានថាបើកទៅយើងមានអារម្មណ៍មួយថាវាខុសពីឡានធម្មតាយើងលើសពីឡានធម្មតាព្រោះកាលណាយើងបើកឡានធម្មតាវាជា transportation វាជាបណ្ដា Jeep more fun តែសំបីយើងមើលពីខាងក្រៅមកក៏យ៉ាងដែរមានន័យថា more power more relax more adventure
មិនបានមកចិត្តមកអ៊ីម៉ាចឹង វាស្រួលអ៊ីម៉ាតតែថាឥឡូវមានគ្រប់កន្លែងហើយគេបើក24ម៉ោងមកប្រហែលក៏បាន អូខេបងតើធ្លាប់មានតែមួយចឹងសុំដាក់មួយ